អរគុណបងជម្រាបសួរបងប្អូនទាំងអស់គ្នាតាមបណ្ដាញ Facebook និង YouTube ថ្ងៃនេះជាថ្ងៃពុធទី17ខែ4ឆ្នាំ2019សូមប្រងប្រទានពរសូមប្រងប្រទានពរទាំងអស់គ្នាអាមែនយើងជួបគ្នាម្ដងទៀតហើយហើយយើងនឹងបន្តរៀនសូត្រជាមួយនឹងគ្នាតើព្រះអង្គចង់មានព្រះបន្ទូលអីខ្លះមកកាន់យើងទាំងអស់គ្នាអរគុណព្រះអង្គអាមែនសាឡាប់សាឡែនអាមែនត្រីវិចិត្រសូមព្រះអង្គប្រទានពរសម្រាប់ទានពរកូនយ៉ាអាមែនសូមព្រះអង្គទានពរសម្រាប់ទានពរអាមែនយើងជួបគ្នាទៀតហើយអាមែនមេរៀនថ្ងៃនេះជារៀននិយាយទៅមេរៀនរាល់ថ្ងៃគឺជាពេលវេលាដែលមួយដែលយើងសិក្សាមេរៀនហាក់ដូចជាតគ្នាចឹងអាមែនសូមរំទានពរហើយសូមបើកបេះដូងមេរៀនថ្ងៃនេះលើកទឹកចិត្តដល់អ្នកកំពុងតែធ្វើការងារព្រះអង្គកុំឲ្យភ័យព្រួយកុំឲ្យខ្លាចកុំឲ្យថប់អារម្មណ៍ដែលព្រះអង្គកំពុងតែចាត់គាត់ឲ្យទៅបម្រើការងារព្រះអង្គនៅក្រៅប្រទេសសូមប្រងប្រទានពរអាមែនហើយក៏មានការបន្តពីមេរៀនម្សិលមិញតម្សិលមួយថ្ងៃសូមអធិស្ឋានតកតងនឹងរឿងដំបែដែរអរគុណព្រះអង្គសូមបងប្អូនបើកក្នុងគម្ពីរលូកាចំពូ12ជម្រាបសួរម៉ែព្រះអង្គទានពរម៉ែអាមែនគម្ពីរលូកាលូកាចំពូ12អាមែនជាព្រះបន្ទូលរបស់ព្រះអរគុណព្រះអង្គសូមសម្រុំចិត្តអធិដ្ឋានដើម្បីទទួលពរពីឋានសួគ៌អូខេដើម្បីមានការបើកសម្ដែងដើម្បីយល់ហើយគុណទាំងអស់គ្នាដឹងហើយថាការបើកសម្ដែងការទទួលគឺម្នាក់ម្នាក់ខុសគ្នាហើយដូច្នេះហើយបើកចិត្តបើកបេះដូងដើម្បីទទួលអេមែន Holy Spirit generation ចំនួននៃព្រះវិញ្ញាណបរិសុទ្ធអាបាព្រះបិតាក្នុងព្រះនាមនិងព្រគុណរបស់ពុំផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទព្រះយេស៊ូវអើយបងឯងគុណសូមអរព្រះគុណទ្រង់ដែលបងបានញែកពេលវេលាឲ្យកូនបានចូលមកក្នុងឯព្រះបន្ទូលរបស់ទ្រង់គុណសូមអរព្រះគុណទ្រង់នៃព្រះបន្ទូលនៅថ្ងៃនេះលើកទឹកចិត្តកូនគុណអរព្រះគុណទ្រង់សូមព្រះអង្គចាក់វិញ្ញាណក្នុងការចេះដឹងចាក់ព្រេងតាំងឲ្យកូនទាំងអស់គ្នាឲ្យកូនបានយល់ពីបំណងផាទីនេះព្រះជាពិសេសសូមឲ្យកូនស្ដាប់តាមធ្វើតាមគោរពតាមបំណងផាទីនេះព្រះទាំងអស់កុំឲ្យស្ដាប់មនុស្សលោកកុំឲ្យស្ដាប់មនុស្សឡើយតែស្ដាប់តាមបំណងព្រះហឫទ័យនៃព្រះគុណសូមអរព្រះគុណទ្រង់នៃព្រះបន្ទូលទ្រង់នៅថ្ងៃនេះក្នុងព្រះនាមនិងព្រះគុណដ៏ខ្ពស់បំផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអាមែនអាមែនព្រមទាំងពរទាំងអស់គ្នាមេរៀនថ្ងៃនេះជក់ចិត្តទៀតហើយអាមែនប៉ាប៉ាប្រាប់ហើយថាគឺវិញ្ញាណវិញ្ញាណវិញ្ញាណរៀនដើម្បីឲ្យបងប្អូនធំធាត់អាមែនហើយមេរៀនរបស់ប៉ាប៉ាគឺឲ្យបងប្អូនធំធាត់ខាងឯព្រលឹងវិញ្ញាណអាមែនអរគុណព្រះសូមចូលទៅក្នុងព្រះបន្ទូលរបស់ព្រះក្នុងគម្ពីរលូកាចំពូក12សូមរំទានពរទាំងអស់គ្នាសូមអានពីខ1ទៅអាមែនការទ្រង់កំពុងតែមានព្រះបន្ទូលនោះមានមនុស្សប្រជុំគ្នាមីដេដាស្ទើតែនឹងជន់គ្នាឯងទ្រង់ក៏ចាប់តាំងមានបន្ទូលនឹងពួកសិស្សជាមុនដំបូងថាអូខេមានមនុស្សច្រើនប៉ុន្តែព្រះអង្គពង្រៀនទៅពួកសាវកមុនគេព្រះអង្គប្រាប់ពាក្យសិស្សឃើញទេហើយបងប្អូនហើយខ្ញុំត្រូវតែបង្កើតសិស្សអត់មានសមាជិកទេណាអូខេហើយព្រះវិហារព្រះអង្គគឺនៅព្រះអង្គដើររហូតឃើញទេព្រះអង្គនៅខាងក្រៅព្រះអង្គធ្វើការងារព្រះអង្គធ្វើឲ្យព្រះអង្គមកផែនដីនេះបំពេញភារកិច្ចរបស់ព្រះវរបិតាអាមែនហើយដូច្នេះហើយគឺព្រះអង្គនិយាយទៅពួកសិស្សមិនមែនសមាជិកទេអូខេសមាជិកគឺនៅក្នុងព្រះវិហារប៉ុន្តែសិស្សអ្នកបម្រើនៅកោឋានសួគ៌អាមែនទ្រង់ក៏ចាប់តាំងមានព្រះបន្ទូលនឹងពួកសិស្សជាមុនដំបូងថាចូលអ្នករាល់គ្នាប្រយ័ត្ននឹងអីបងប្អូនដំបែអូខេចូលអ្នករាល់គ្នាប្រយ័ត្ននឹងដំបែ
ពួកផារីស៊ីស្អីគេដំបែដែលប៉ាប៉ាធ្លាប់បង្រៀនដំបែទូចណាស់ធ្វើឲ្យនំប៉័ងប៉ោងដំបែទូចណាស់ធ្វើឲ្យផែនដីពុះពេញដោយអំពើបាបដំបែគឺអំពើបាបគឺសេចក្តីដែលមិនបរិសុទ្ធគឺជាអំពើបាបអេមែនគឺជាសេចក្តីទុច្ចរិតគឺជាសេចក្តីកំពុតអេមែនចូលអ្នករាល់គ្នាប្រយ័ត្ននឹងដំបែពួកផារីស៊ីអេមែនពួកផារីស៊ីគឺជាដំបែដែលជាសេចក្តីកំពុតស្អីគេកំពុតកំពុតគឺមិនត្រង់កំពុតគឺមិនបរិសុទ្ធកំពុតគឺធ្វើតែល្អមើលប៉ុន្តែធាតដើមផ្សេងកំពុតគឺជាឆាកល្ខោនកំពុតគឺជាសេណារីយ៉ូបើសម្ដែងតែផ្លូវខាងក្រៅប៉ុន្តែផ្ទៃក្នុងហកគេមិនបានបញ្ជាក់រឿងការពិតពីផ្ទៃក្នុងរបស់គេទេពាក្យថាកំពុតគឺមានន័យថាคล้ายๆบัญชาวภเนกสปินภเนกนี่ហើយជាដំបែអេមែននេះហើយជាអំពើបាបអរគុណប្រង copy គ្មានអ្វីគ្របបាំងដែលមិនត្រូវបើកឲ្យឃើញឬអ្វីលាក់លៀមដែលមិនត្រូវបើកឲ្យស្គាល់នោះឡើយអរគុណប្រងដូច្នេះគ្រប់ទាំងសេចក្តីដែលអ្នករាល់គ្នាបាននិយាយក្នុងទីងងឹតនោះនឹងបានឮនៅទីភ្លឺហើយសេចក្តីអ្វីដែលអ្នករាល់គ្នាបានខ្សឹបដាក់ត្រចៀកនៅក្នុងបន្ទប់នោះនឹងបានត្រដាងប្រាប់ពីលើដំបូលផ្ទះវិញគ្មានអាថ៌កំបាំងអីទេត្រូវតែបើកសំដែកខ4តែពួកសំឡាញ់អើយខ្ញុំប្រាប់អ្នករាល់គ្នាថាកុំអោយខ្លាចទី1ខ្លាចកុំអោយខ្លាចអ្នកណាដែលសំឡាប់តែរូបកាយអរគុណព្រះអង្គបើនិយាយឋានវិញ្ញាណគោលនយោបាយវាទី1គឺបំភ័យយើងហេតុអីពេលណាមនុស្សយើងភ័យមនុស្សយើងខ្លាចគឺបានបើកទ្វារឋានវិញ្ញាណដើម្បីអនុញ្ញាតឲ្យវាជ្រៀតជ្រែកចូលពេលបងប្អូនមើលកុនគេដាក់ភ្លេងអីឲ្យភ័យដាក់រឿងអីឲ្យភ័យឲ្យស្លន់ពេលបងប្អូនមើលគ្រោះថ្នាក់ចរាចរណ៍ពេលបងប្អូនមើលឃើញបងប្អូនមានអារម្មណ៍យ៉ាងម៉េចភ័យពេលណាបងប្អូនភ័យតក់ស្លុតខ្លាចជាទ្វាររបស់ខ្មាំងសត្រូវដែលវាអាចជ្រៀតជ្រែកចូលបងថាកុំភ័យអីទី1កុំឲ្យភ័យទី1កុំឲ្យភ័យព្រោះបងការពារយើងណាកុំភ័យអូខេកុំឲ្យខ្លាចអ្នកណាដែលសម្លាប់បានតែរូបកាយរួចក្រោយមកពុំអាចនឹងធ្វើអ្វីទៀតបាននោះឡើយកុំខ្លាចមនុស្សលោកកុំខ្លាចច្បាប់កុំខ្លាចទីហ៊ានកុំខ្លាចក្របបែកកុំខ្លាចតឡាការកុំខ្លាចចៅក្រមកុំខ្លាចអ្វីៗនៅលើផែនដីនេះតែខ្លាចព្រះអេមែនតែពួកសំឡាញ់អើយខ្ញុំប្រាប់អ្នករាល់គ្នាថាកុំឲ្យខ្លាចអ្នកណាដែលសម្លាប់បានតែរូបកាយសម្លាប់បានតែសាច់ឈាមអូខេរួចក្រោយមកពុំអាចនឹងធ្វើអ្វីទៀតបាននោះឡើយកុំអោយខ្លាចខ5ខ្ញុំនៅបង្ហាញឲ្យអ្នកដឹងថាត្រូវខ្លាចដល់អ្នកណាអេមែនព្រះយេស៊ូវគ្រីស្ទបង្ហាញដើម្បីឲ្យយើងថាអូខេបើមិនខ្លាចមនុស្សទេឲ្យខ្លាចអ្នកណាវិញបើមិនខ្លាចកាភ្លើងខ្លាចក្របបែកខ្លាចចៅក្រមខ្លាចទាហានខ្លាចអាកាខ្លាចមីនឲ្យខ្លាចអ្នកណាអញ្ចឹងអូខេខ្ញុំបង្ហាញឲ្យអ្នករាល់គ្នាដឹងជាត្រូវខ្លាចដល់អ្នកណាគឺត្រូវឲ្យខ្លាចដល់ព្រះវិញតែកាលណាត្រង់សម្លាប់នោះក៏មានអំណាចអាចបោះចោលទៅក្នុងនរកបានផងអើខ្ញុំប្រាប់អ្នករាល់គ្នាថាត្រូវឲ្យខ្លាចដល់ព្រះអង្គចុះអូខេអាចកំងមួយទៀតដែលប៉ាប៉ាមិនដែលនិយាយប្រាប់កូនខ្លាចទី1បើសិនជាយើងខ្លាចវិញ្ញាណចូលយើងដឹងហើយវិញ្ញាណរសោចូលប៉ុន្តែបើយើងកោតខ្លាចព្រះវិញតើមានអីរត់ចូលបងប្អូនបបាប្រាប់អត្តកម្បាំងមួយអូខេនៅពេលណាយើងកោតខ្លាចព្រះគឺវិញ្ញាណក្នុងការចេះដឹងរត់ចូលយើងដែលបបាទីឋានរត់ដល់បងឯងប្រទៀនវិញ្ញាណក្នុងការចេះដឹងឲ្យកូនបបាអធិដ្ឋានឲ្យទាំងអស់គ្នាប
ុន្តែអ្នកដែលទទួលបានគឺអ្នកណាដែលកោតខ្លាចព្រះអ្នកដែលអត់កោតខ្លាចព្រះអត់ទទួលបានទេជាអាចកុំបានអញ្ចឹងបើអ្នកខ្លះថាខ្ញុំហេតុអីខ្ញុំមានហាក់បីដូចជាពេលខ្ញុំអានព្រះបន្ទូលទៅហាក់បីដូចជាព្រះអង្គប្រាប់ឬក៏នាំមាត់ឲ្យយើងខ្ញុំនិយាយចេះមួយចេះពីរពេលខ្ញុំចែកចាយមេរៀនចែកចាយព្រះបន្ទូលហាក់បីដូចជាព្រះអង្គនាំមាត់ខ្ញុំនឹងនិយាយចេះមួយចេះពីរពីព្រោះអីពីព្រោះខ្លួនឯងទទួលវិញ្ញាណក្នុងការចេះដឹងហើយវិញ្ញាណក្នុងការចេះដឹងហ្នឹងវិញ្ញាណប្រាជ្ញាហ្នឹងបានមកដោយសារខ្លួនឯងខ្លាចកោតខ្លាចដល់ព្រះបើខ្លួនឯងកោតខ្លាចមនុស្សលោកវិញ្ញាណអរៈសោចូលប៉ុន្តែបើសិនជាខ្លួនឯងកោតខ្លាចព្រះវិញគឺវិញ្ញាណក្នុងការចេះដឹងរត់ចូលខ្លួនឯងខ្លួនឯងនឹងបានពោខ្លួនឯងនឹងមានសម្ដីស្ទាត់មាត់ខ្លួនឯងនឹងចេះចែកចាយមេរៀនអ្នកណាដែលអត់ចេះកោតខ្លាចដល់ព្រះមើលស្រាលមិនខ្លាចព្រះលួចលាក់ធ្វើការបាបមន្តគមឬក៏លួចលាក់អក្នុងទីកំបាំងធ្វើរបស់ទៅពីអត់តន់ចេះកោតខ្លាចព្រះអត់តន់មានការបាក់សម្ដែងទេអ្នកណាដែលចង់មានការបាក់សម្ដែងចាប់ផ្ដើមកោតខ្លាចព្រះទៅបើអត់ចេះខ្លាចព្រះទេអត់មានរីកចម្រើនទេបបានិយាយម្ដងទៀតបើយើងចង់ដើរក្នុងអំណាចខ្ពស់បើយើងចង់អ្នកខ្លាចអ្នកបំរើនគរឋានសួគ៌សេចក្ដីស្រឡាញ់ឲ្យមានសេចក្ដីស្រឡាញ់ហើយសេចក្ដីអត់ទោសបើយើងចង់រីកចម្រើនខាងឯព្រលឹងវិញ្ញាណកោតខ្លាចដល់ព្រះពេលណាយើងកោតខ្លាចដល់ព្រះវិញ្ញាណក្នុងការចេះដឹងនឹងចូលមកដល់យើងបើយើងមិនចេះកោតខ្លាចព្រះទេវិញ្ញាណការចេះដឹងយើងអធិដ្ឋាន100ដង1000ដង1លានដងក៏វិញ្ញាណនឹងមិនមកដែរវិញ្ញាណមកក្នុងការចេះដឹងនឹងមកនៅពេលណាយើងចេះកោតខ្លាចនៅពេលណាពីព្រោះព្រះអង្គមើលឃើញបេះដូងយើងមើលឃើញចិត្តយើងតើយើងកោតខ្លាចព្រះអង្គប៉ុណ្ណាពេលណាវិញ្ញាណក្នុងការចេះដឹងនឹងអត់ទាន់មើលឃើញការបើកចំហបេះដូងអត់ទាន់មើលឃើញការកោតខ្លាចរបស់ព្រះទេបុគ្គលនឹងនៅតែលួចលាក់ធ្វើបាបនៅតែមានគំនិតមិនល្អវិញ្ញាណក្នុងការចេះដឹងមិនមកនៅជាមួយទេសូមឲ្យកូនៗទាំងអស់គ្នាកោតខ្លាចដល់ព្រះហើយទទួលវិញ្ញាណក្នុងការចេះដឹងនឹងហើយនឹងមានការបើកសម្ដែងនឹងអេមែនហើយប៉ាប៉ាមិនដែលប្រាប់ទេរឿងហ្នឹងពីព្រោះប៉ាប៉ាចង់ឲ្យកូនឯងភ្លក់សិនអ្នកណាកោតខ្លាចព្រះនឹងមានការបើកសម្ដែងហើយអ្នកដែលអត់កោតខ្លាចព្រះអធិដ្ឋានទៅប៉ុន្តែអត់មានអីទេចឹងមកថាកុំខ្លាចមនុស្សប៉ុន្តែខ្លាចព្រះវិញពេលណាយើងកោតខ្លាចព្រះយើងទទួលវិញ្ញាណក្នុងការចេះដឹងបើសិនជាយើងចង់ដើរក្នុងអំណាចបើយើងចង់បំរើនគរឋានសួគ៌សេចក្តីស្រឡាញ់ឲ្យមានសេចក្តីអត់ទោសឲ្យមានកោតខ្លាចព្រះឲ្យមានដើម្បីយើងរីកចម្រើនខាងឯប្រលឹងវិញ្ញាណព្រោះព្រះអង្គអាចបោះមនុស្សទៅបឹងភ្លើងគ្រប់ពេលវេលាអាចបោះមនុស្សទៅឋាននរកព្រះអង្គជាតួនៃសេចក្តីស្រឡាញ់ព្រះអង្គជាតួស្អប់អំពើបាបព្រះអង្គប្រោះមនុស្សឲ្យទៅឋានសួគ៌ឲ្យរស់ឡើងវិញក៏អាចសម្លាប់អំពើបាបពេញផែនដីដូចជំនាន់នោះអីដែរហើយបងប្អូននិយាយថាអញ្ចឹងព្រះអង្គអត់ស្រឡាញ់មនុស្សទេមិនព្រះអង្គសម្លាប់មនុស្សនៅជំនាន់នោះអីដោយសារព្រះអង្គស្រឡាញ់នឹងហីមិនព្រះអង្គសម្លាប់ហេតុអីពីព្រោះមានពូជមួយគឺណូអេមានបរិសម្នាក់ព្រះអង្គចង់ស្ដារពូជមនុស្សនឹងមិនចង់ឲ្យដាច់ពូជមនុស្សនឹងមិនចង់ដាច់ពូជព្រះនឹងក្រៅពីនឹងគេខ្លាចទៅជាអរៈសោតឯខ្លាចទៅជាវិញ្ញាណអរៈសោតខ្លាចទៅជាអរៈសាតាំងឯប៉ុន្តែមានណូអេមួយដែលជាទីសង្ឃឹមរបស់ព្រះយេហូវ៉ាហើយដោយសារព្រះអង្គរក្សាពូជព្រះនឹងសម្រាប់ពូជអរៈអពុនយល់ទេដោយសារសេចក្តីស្រឡាញ់ចង់រក្សាពូជមនុស្សពូជព្រះហើយនេះមិនអង្គមកសម្រាប់ពូជផ្សេងទៀតដែលមិនជាបរិសុទ្ធសម្រាប់ព្រះអង្គអេមែនហើយដូច្នេះសូមកោតខ្លាចព្រះមនុស្សសម្រាប់បានតកាយទេកុំខ្លាចមនុស្សកុំខ្លាចទាហានកុំខ្លាចចៅក្រមកុំខ្លាចច្បាប់កុំខ្លាចអីទាំងអស់កោតខ្លាចព្រះគេយកធ្វើអីទៅគេចាប់ដាក់គុកចាប់ទៅបើព្រះអង្គលោកដៃហើយគេចាប់យើងមិនបានទេអូខេ
ប្រផាន់និយាយរឿងទីមិនទាល់មនុស្សស្រីម្នាក់ឆ្លៀតចាក់បន្តិចប៉ុន្តែលើកទឹកចិត្តបងប្អូនមនុស្សស្រីគាត់ជាខ្មែរកម្ពុជាក្រោមគាត់រស់នៅស្រុកបារាំងគាត់ចុះទៅបំពេញបេសកកម្មនៅប្រទេសវៀតណាមអូខេគាត់ទៅហើយប្រប៉ាចាំមិនច្បាស់ទេប៉ុន្តែគាត់ទៅបម្រើការងារព្រះអង្គនៅហ្នឹងគាត់មិនទាន់ធ្វើការអីផងតែហ៊ានវៀតណាមចាប់ចាប់ហើយគាត់បដិសេធទេគេចាប់ចាប់ទៅហើយគេចងហើយគេកម្រងនឹងបាញ់សម្លាប់ថាគាត់ជាអ្នកស៊ើបអង្កេតឬក៏អីចឹងទៅអាស្រ័យទៅលើមាត់ដែលគេនិយាយប៉ុន្តែគាត់អធិដ្ឋានទៅព្រះអង្គថាព្រះអង្គឲ្យកូនមកនេះបំរីបម្រើនៅកោឋានសុខដើម្បីអំណឹងល្អព្រះអង្គបានសោះសាយនៅប្រទេសវៀតណាមហើយកូនមិនទាន់បានបំពេញបេសកកម្មព្រះអង្គផងហើយលើនេះគេរោសម្រាប់កូនហើយសូមឲ្យស្របតាមបំណាផាទេនេះព្រះបើស្លាប់ក៏ស្លាប់ចុះគាត់ជាមនុស្សស្រីហើយគាត់ជាខ្មែរខ្មែរកម្ពុជាក្រោមគាត់ជាអ្នកគ្រីស្ទៀនគាត់ទៅប្រទេសវៀតណាមបន្តមកទៀតគេលើកនឹងបាញ់គាត់សម្រាប់គាត់ចោលហើយប្រទេសកុម្មុយនីសគឺអញ្ចឹងហើយហើយដូច្នេះហើយគាត់ថាអូខេបងកូនមកមិនទាន់បានបម្រើការងារព្រះអង្គផងហើយឥឡូវគេរោសម្រាប់តើកូនត្រូវធ្វើវាម៉េចបើព្រះអង្គសពហតិកូនស្លាប់ស្លាប់ចុះគាត់មិនបានតក់ស្លុតនឹងកភ្លើងគាត់មិនបានយំស្រែកគាត់មិនបានគេហៅថាខ្លាចនៅសេចក្តីស្លាប់ទេដល់យ៉ាងទៅទៅហ៊ានវៀតណាមលើកកភ្លើងភ្ជួងម្រងបាញ់សម្លាប់តែម្ដងគេចោតប្រកាន់ថាជាគាត់អ្នកសើមគេឬក៏អីចឹងទៅអាស្រ័យទៅលើគេប៉ុន្តែមានមេតាហានមួយមកមេតាហានហ្នឹងប្រាប់ថាកុំប៉ះពាល់ម្នាក់ហ្នឹងកុំបាញ់កុំប៉ះពាល់ម្នាក់ហ្នឹងឯងសោះស្រ័យចំណងគាត់ទៅហើយមេតាហានហ្នឹងខ្លាយជាអ្នកតកងឡានរបស់កូនព្រះអង្គមួយហ្នឹងខ្មែរអេមែនហើយដូច្នេះហើយពេលណាសេចក្តីជំនឿយើងដល់កម្រិតពេលណាយើងជឿថាព្រះអង្គលូកដៃក្នុងសាច់រឿងយើងពីព្រោះកុំភ្លេចសក់មកតែសាយជ្រុះនៅលើពីលើក្បាលយើងក៏ព្រះអង្គទ្រង់ជ្រាបដែរណាស្ករសមួយគីឡូតម្លៃប្រមាណក៏ព្រះអង្គទ្រង់ជ្រាបដែរអូខេហើយដូច្នេះមានរឿងអីដែលព្រះអង្គមិនដឹងនោះទេព្រះអង្គថាកុំខ្លាចកុំភ័យខ្លាចតែព្រះមួយប៉ុណ្ណោះអត់ហកកូនប៉ាកំពុងតែធ្វើបំពេញបេសកកម្មកំពុងតែធ្វើដំណើរណាភ្នំពេញប៉ោយប៉ែតភ្នំអីប៉ោយប៉ែតបាងកកបាងកកស្រុកថៃហាឡេលូយ៉ាកុំខ្លាចហេតុអីព្រះអង្គទ្រង់ជ្រាបការងារទាំងអស់ហើយបងអង្គឲ្យទៅហើយព្រះអង្គរៀបចំឲ្យហើយអេមែនរឿងមួយទៀតពេលណាមានឧបសគ្គកុំខ្លាចហេតុអីព្រះអង្គនៅជាមួយយើងដូចស្ត្រីនោះគេម្រងភួបាញ់បាញ់សម្លាប់ផងហើយផងហើយកូនមកដល់នេះបំរើការងារព្រះអង្គបើព្រះអង្គសពហើយទេកូនស្លាប់ឲ្យស្លាប់ទៅចុះហេតុអីបើស្លាប់ទៅបានឆាប់ទៅនៅជាមួយព្រះអង្គប៉ុន្តែព្រះអង្គទីអ្នកខាត់ព្រោះទូព្រះមង្គមយើងខ្ញុំនៅលើផែនដីនេះអាចបំរើនៅគោព្រះអង្គបានថែមទៀតហើយព្រះអង្គទ្រង់យល់ការងារទាំងអស់ហេតុដូច្នេះព្រះអង្គមិនឲ្យស្លាប់ទេឲ្យមេតាហានយួននឹងមេតាហានវៀតណាមនឹងធ្វើជាតកងឡានទៀតតើណាមកណាគាត់ជូនមេតាហានសុំជូនអរគុណបងហើយដូចគ្នាណាកូនកូនកំពុងតែបំពេញបេសកកម្មនេះជាជំហានអ្នកខ្លះជំហានលើកទី1អ្នកខ្លះក៏មានការដកពិសោធន៍ហើយកុំអោយភ័យខ្លាចគាត់តែទៅទៅអេមែនហើយបើយើងអានតទៅមុខទៀតមានអត្តកម្មហើយប៉ាប៉ានឹងប្រាប់ទៀតអូខេអរគុណបងអូខេនេះជាទីបន្ទាល់មួយដែលលើកទឹកចិត្តឲ្យកូនឯងកុំឲ្យខ្លាចមនុស្សខ្លាចកំភ្លើងខ្លាចក្របបែកអូខេមានហោរាមួយគាត់ជាប៉ាប៉ារបស់ប៉ាប៉ានេះអូខេមានថាជាជីតារបស់កូនឯងគាត់ថាបើសិនជាគេបាញ់ឧទាហរណ៍ថាគាត់ដើរត្រូវដើរចូលទៅក្នុងឡានគាត់បើសិនជាមានចៅក្រុមចៅមកបាញ់គាត់ថាម៉េចគាត់ថាកុំយកទៅជៀកស្ដាប់អាចៅឬក៏ក្របកភ្លើងនឹងគ្រាន់តែដើរទៅឡានឲ្យធ្វើមិនដឹងមិនលឺទៅហើយក្របនឹងមិនប៉ះហោរាទេហើយក្របកភ្លើងមិនបានប៉ះគាត់មួយទេអរគុណបងសំបីតែឡានគាត់ក៏អត់មានកើមិនតិចដែរ
គេបាញ់ផុងផាំងផុងផាំងអូអត់លូនអត់ក្រាបអត់អីទេដើរភ្លឹងអូដូចគ្មានរឿងអីកើតឡើងអញ្ចឹងកុំឲ្យប្រតិកម្មកុំឲ្យបទុសរាយកុំឲ្យភ័យកុំឲ្យខ្លាចកុំឲ្យញ័រធ្វើចិត្តឲ្យស្ងប់អេមែនហើយបងអង្គចង់ឲ្យយើងទៅឋានសួគ៌ឆាប់បងនឹងយកទៅហើយមិនបាច់បារម្ភទេអូខេកុំឲ្យខ្លាចសេចក្តីស្លាប់ពេលណាយើងខ្លាចពឹកវិញ្ញាណនឹងចូលផ្លេតហើយហើយដូច្នេះនៅស្ងៀមនៅត្រឹងកុំឲ្យស្តក់ស្លុតនឹងសេចក្តីស្លាប់ពីព្រោះសេចក្តីស្លាប់គឺជាអ្វីសេចក្តីស្លាប់គឺជាស្ពានដើម្បីឆ្លងទៅឋានសួគ៌យើងនិយាយចេះចប់ពីព្រោះជាវីសាដើម្បីឲ្យពលឹងវិញ្ញាណយើងនឹងចេញទៅដើម្បីទៅនគរឋានសួគ៌ទេពេលណាកាយវាស្លាប់ពលឹងវិញ្ញាណយើងទៅកន្លែងមួយនៅជាមួយព្រះនៅនគរឋានសួគ៌ហើយដូច្នេះសេចក្តីស្លាប់មិនមែនជារឿងមួយដែលឲ្យយើងខ្លាចទេគឺជារឿងមួយដែលនាំឲ្យយើងត្រេកអរវិញអូខេប៉ាប៉ានិយាយម្ដងទៀតដើម្បីកុំឲ្យកូនខ្លះគាត់ភ័យអូខេអត់ទេហប់កូនឯងនៅស្រុកខ្មែរអូខេកូនឯងថាបានវីសាទៅញូហ្សេឡង់អត់ទេហប់អូខេទេហប់ហើយវីសាហ្នឹងកូនឯងកាន់ទៅនឹងទៅដល់ហើយបើកូនឯងអត់មានវីសាហ្នឹងអត់ទៅដល់ញូហ្សេឡង់ហ្នឹងមិនចឹងទេដូចគ្នាការយើងនេះมันអាចទៅនគរឋានសួគ៌បានទេមានតែកាយស្លាប់បិណ្ឌវិញ្ញាណអាចទៅដល់នគរឋានសួគ៌បានដូចគ្នាហេតុដូច្នេះហើយបើសិនជាកាយនេះស្លាប់ទៅយើងមិនសប្បាយចិត្តទេអីប៉ុន្តែបញ្ហាមិនរឿងហ្នឹងទេបញ្ហាព្រះអង្គមិនឲ្យយើងស្លាប់ហេតុអីពីព្រោះយើងកំពុងតែបំពេញការងារព្រះហើយព្រះអង្គមិនបទូដៃទេគឺព្រះអង្គការពារថែរក្សាយើងរហូតប៉ុន្តែមានលក្ខខណ្ឌមួយតើប៉ុណ្្នឹងឯងមានលក្ខខណ្ឌមួយហើយលក្ខខណ្ឌហ្នឹងនៅក្នុងហ្នឹងចាំមកផ្លិតបបាអានអ្វីដែលគេសួរខ្ញុំយកសពពេលភ្ញាក់ម្ដងនឹងចាំពេលគេងទៅវិញភ្ញាក់ឡើងវិញភ្លេចបាត់អស់សូមលោកហោរាអធិដ្ឋានឲ្យខ្ញុំចងចាំផងអូខេរឿងហ្នឹងទៅអរួយទេពេលណាដេកចាំយកសពដេកទៅវិញភ្លេចយកសពមានវិញ្ញាណវាដាក់មុនគុំបាត់ហើយហើយហោរាមិនអាចអធិដ្ឋានឲ្យគុណឯងនឹងចងចាំទេមានន័យថាគុណឯងទទួលមុនគុំឋានវិញ្ញាណហើយប៉ាប៉ាប្រាប់ឲ្យប្រាប់ទៀត 90% វិញ្ញាណវាចូលក្នុងការយោសពហើយបើគុណឯងមិនដែលភ្ញាក់ម៉ោង3ភ្លឺក្នុងការអធិដ្ឋានទេពីម៉ោង1រហូតដល់ម៉ោង3ភ្លឺវាវាយខ្លាំងជាងគេហើយបើគុណឯងមិនចាំទេមានន័យថាគុណឯងត្រូវដេញវិញ្ញាណនឹងហើយព្រលឹមឡើងដេញវាទៅដេញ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 ឲ្យវាចេញទៅសេចក្តីព្រួយបារម្ភជាងគេគឺនៅពេលណាកូនឯងអត់ចងចាំការយល់សប្តិហ្នឹងឯងមានន័យថាមានគ្រោះថ្នាក់សម្រាប់ព្រលឹងវិញ្ញាណកូនឯងសម្រាប់កាយខ្លួនឯងក៏ដូចគ្នាដែរតែព្រលឹងវិញ្ញាណមានបញ្ហាកាយក៏មានបញ្ហាដែរអូខេសូមព្រះអង្គទានពរប៉ាប៉ាមិនអាចអធិដ្ឋានជំនួសកូនឯងឲ្យកូនឯងនឹងចងចាំទេមិនមែនអញ្ចឹងទេការផ្លិចដោយសារមន្តគមវាជ្រាបចូលទៅក្នុងព្រលឹងកាយខ្លួនឯងហើយអត់ចាំទេព្រលឹមឡើងខ្លួនឯងអត់ថាអូខ្ញុំដូចអត់ចាំអីសោះដេញវាភ្លាមទៅណាម្ដងទៀតក្នុងព្រះនាមរបស់ម្ចាស់ព្រះយេស៊ូវគ្រីស្ទយើងបង្គាប់បញ្ជាគ្រប់ទាំងវិញ្ញាណរាសោចអាខ្មោចព្រះបិសាចអសារពឹសអសូរកាយគ្រប់ទាំងមន្តគមវេទមន្តអំពើដែលខ្មាំងសត្រូវដាក់ក្នុងកាយយោសពដាក់ក្នុងកាយដាក់ក្នុងកពះដាក់ក្នុងព្រលឹងវិញ្ញាណដាក់ក្នុងរូបរាងកាយយើងយើងបង្គាប់បញ្ជាឯងឲ្យចេញក្អកឲ្យក្អួតទៀតណាចៃដល់ថ្នាក់ហ្នឹងគាត់ប្រប៉ាន់និយាយចឹងមានបងប្អូនរបស់ក្អកឲ្យក្អួតទៀតហើយចាប់ដល់ខ្ញាក់អាហ្នឹងទៅវិញ្ញាណវារើចេញអេមែនហើយចាប់ដល់ក្តៅលើកទៅជាក្តៅក្បាលឡើងចំហាយវាឡើងទៅលើចឹងកុំលេងសើចជាមួយវិញ្ញាណហ្នឹងកុំយល់មុខវាដេញវាវាយវាឲ្យចេញទៅក្អកក្អួតរត់ព្រឹកទៅហើយលើក្រោយខ្លួនឯងមិនចាំដេញទេខ្លួនឯងគាត់តែនឹកឃើញក៏វារើចេញដែរពីព្រោះសេចក្តីជំនឿខ្លួនឯងប៉ោងឡើងធំឡើងមមឡើងអូខេអរគុណបងវិលមករកមេរៀនយ៉ាងវិញមានលក្ខខណ្ឌមួយលក្ខខណ្ឌហ្នឹងស្អីគេអេមែនសូមបងទៀនពង
ឥឡូវអានពីខ5ចុះអូខេប៉ាប៉ាអានមេរៀនថ្ងៃនេះតកតងនឹងការលើកទឹកចិត្តឥឡូវក្នុងគម្ពីរលូកាជំពូក12ឥឡូវដល់ខ5ហើយខ្ញុំនឹងបង្ហាញឲ្យអ្នកដឹងជាត្រូវខ្លាចដល់អ្នកណាអូខេបងប្អូនត្រូវខ្លាចអ្នកណាគឺត្រូវឲ្យខ្លាចដល់ព្រះវិញដែលកាលណាត្រង់សម្លាប់នោះក៏មានអំណាចអាចបោះចោលទៅក្នុងនរកបានផងបើខ្ញុំប្រាប់អ្នករាល់គ្នាថាត្រូវឲ្យខ្លាចដល់ព្រះចោះអើខ្ញុំប្រាប់អ្នករាល់គ្នាថាត្រូវឲ្យខ្លាចដល់ព្រះចោះព្រះយេស៊ូវមានព្រះបន្ទូលឲ្យយើងខ្លាចព្រះចោះនៅពេលណាយើងខ្លាចព្រះយើងមានវិញ្ញាណក្នុងការចែកដឹងមកគង់ជាមួយអាចចែកចាយមេរៀនដោយវិញ្ញាណរបស់ព្រះដោយក្នុងការចែកដឹងខ្ពស់បើយើងអធិដ្ឋានហើយបើយើងអត់ចេះកោតខ្លាចទេយើងអត់បានទទួលអីទេនេះជារឿងអាចកំបាំងអ្វីដែលប៉ាកោតខ្លាចព្រះប៉ាទទួលពីព្រះអង្គបើសិនជាប៉ាអត់កោតខ្លាចព្រះទេនៅតែលួចលាក់ធ្វើអំពើបាបយល់ឃើញថាមនុស្សមើលមិនឃើញគេអត់ដឹងរឿងយើងពេលនឹងយើងអត់ទាន់ចេះកោតខ្លាចព្រះទេបើសិនយើងកោតខ្លាចព្រះវិញវិញ្ញាណក្នុងការចេះដឹងនឹងយាងមកសន្ធិដ្ឋលើយើងយើងពោពេញទៅដោយជំនះចេះដឹងពីឋានសួគ៌មានការបើកសម្ដែងដូចមេរៀននេះចឹងបើអត់មានវិញ្ញាណរបស់ព្រះបើអត់មានការបើកសម្ដែងទេអត់ស៊ីជម្រៅទេហើយស៊ីជម្រៅដល់ណាខ្លួនឯងចាំរងចាំស្ដាប់គឺនៅកន្លែងនេះអូខេតើគេមិនលក់ចាស់5ថ្លៃ2លុយទេឬអីតែគ្មានចាបណាមួយដែលព្រះទ្រង់ភ្លេចទេសំបីនៅទីផ្សារក៏ព្រះអង្គដឹងដែរហើយដូច្នេះកោតខ្លាចព្រះទៅអូខេចាប5តម្លៃ2លុយតម្លៃប្រហែលនៅទីផ្សារក៏ព្រះអង្គទ្រង់ជ្រាបដែរកោតខ្លាចព្រះទៅអូខេសំបីទាំងសក់សំបីទាំងសក់ក្បាលអស់អ្នករាល់គ្នាក៏បានរាប់ទាំងអស់ដែរកោតខ្លាចព្រះទៅដូច្នេះកុំអោយខ្លាចឡើយដូច្នេះកុំអោយខ្លាចឡើយអ្នករាល់គ្នាមានតម្លៃលើសជាងចាបជាច្រើនបើសិនជាព្រះអង្គយកចិត្តទុកដាក់ដែលគេលក់ចាប5តម្លៃ2លុយស្ករសមួយគីឡូតម្លៃប៉ុណ្ណេះត្រីងៀតមួយកន្ទុយតម្លៃប៉ុណ្ណេះបើសិនជាព្រះអង្គយល់ដឹងជ្រាបទាំងអស់ចុះបងប្អូនបងប្អូនមានតម្លៃជាងអម្បាបានទៅទៀតអេមែនហើយដូច្នេះយើងត្រូវកោតខ្លាចដល់ព្រះដែលព្រះអង្គទ្រង់ជ្រាបទាំងអស់ដឹងទាំងអស់ហើយអាចបោះយើងទៅក្នុងនរកបឹងភ្លើងបានបើព្រះអង្គអាចកំទេចផែនដីបានទាំងមូលមនុស្សរាប់លានអ្នកព្រះអង្គអាចសម្លាប់បានដូចគ្នាចុះយើងវិញមេរៀនថ្ងៃនេះមិននាំឲ្យបងប្អូនភ័យទេនាំឲ្យបងប្អូនទុកចិត្តវិញមានតែព្រះទេដែលយើងត្រូវកោតខ្លាចកុំមើលស្រាលព្រះអង្គឲ្យសោះហើយប៉ាប៉ាបង្រៀនថ្ងៃនេះដើម្បីកូនឯងទទួលវិញ្ញាណក្នុងការចែកដឹងដើម្បីកូនឯងកោតខ្លាចព្រះក្នុងការចែកចាយមេរៀនក្នុងពេលណាទៅណាកូនឯងមានវិញ្ញាណក្នុងការចែកដឹងនឹងព្រោះកូនឯងកោតខ្លាចព្រះមិនត្រឹមប៉ុណ្ណឹងទេមានរង្វាន់ពិសេសទៀតពេលណាយើងកោតខ្លាចដល់ព្រះអត់កំបាំងដល់អ្នកនេះខ្ញុំប្រាប់អ្នករាល់គ្នាថាអស់អ្នកណាដែលទទួលស្គាល់ខ្ញុំខ្ញុំនឹងជាអ្នកណាព្រះយេស៊ូវគ្រីស្ទម្ដងទៀតខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថាអស់អ្នកណាដែលទទួលស្គាល់ខ្ញុំនៅមុខមនុស្សលោកអូខេមានន័យថាម៉េចខនេះខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថាអស់អ្នកណាដែលទទួលស្គាល់ខ្ញុំនៅមុខមនុស្សលោកនោះកូនមនុស្សនឹងទទួលស្គាល់អ្នកនោះនៅចំពោះមុខពួកទេវតានៃព្រះដែរហេតុអីព្រះអង្គមិនទទួលស្គាល់នៅមុខព្រះវរបិតាហេតុអីព្រះអង្គប្រើពាក្យថានៅចំពោះមុខទេវតានៃព្រះដែរពេលយើងអានព្រះបន្ទូលអានបទកម្ពីវេកញែកខកម្ពីបើកអាក្រាតពុះជ្រៀកសំឡេងពុះជ្រៀកភៀងពុះជ្រៀកព្រះបន្ទូលលំអិតដើម្បីយើងយល់ហេតុអីព្រះអង្គមិនទទួលស្គាល់មុខនៅមុខព្រះពុទ្ធវិតាប៉ុន្តែទទួលស្គាល់នៅមុខពួកទេវតាវិញអាចកំបាំងគឺពួកទេវតានៅបម្រើការងារព្រះអង្គនៅលើផែនដី
ហើយបើយើងមិនទទួលស្គាល់ព្រះយេស៊ូវគ្រីស្ទនៅមុខប្រជារាស្ត្រនៅមុខមនុស្សទេព្រះអង្គនឹងមិនទទួលស្គាល់យើងមិនប្រាប់ពួកទេវតាឲ្យជួយយើងទេព្រះវរបិតាគង់នៅលើឋានសួគ៌ដ៏ខ្ពស់បំផុតអ្នកណាដែលធ្វើការនៅលើផែនដីនេះទេវតាជាមួយអ្នកណាព្រះវិញ្ញាណបរិសុទ្ធហេតុដូច្នេះហើយបើសិនជាយើងមិនទទួលស្គាល់ព្រះអង្គព្រះយេស៊ូវគ្រីស្ទនៅមុខមនុស្សទេទេវតាច្បាស់ជាឈោអបដៃហើយអ្នកខ្លះថាហេតុអីព្រះអង្គអនុញ្ញាតឲ្យរឿងចឹងកើតឡើងព្រោះយើងបដិសេធព្រះបើយើងទទួលស្គាល់ព្រះយេស៊ូវនៅមុខប្រជារាស្ត្រនៅមុខមនុស្សព្រះអង្គប្រាប់ទេវតារបស់ទ្រង់ណែកូនការពារកូនព្រះអង្គមួយនឹងការពារអ្នកបម្រើព្រះគាត់នៅស្រុកថៃប៉ុន្តែគាត់ពួកគាត់នេះកូនទាំងអស់នេះទទួលស្គាល់ប៉ាប៉ាហេតុដូច្នេះហើយទេវតានៃព្រះស្ដាប់បង្គាប់មើលថែពួកគេព្រោះគេអីគេទទួលស្គាល់ព្រះយេស៊ូវប៉ុន្តែបើសិនជាបងប្អូនខ្មាស់អៀនក្នុងការងារបម្រើព្រះអង្គតើឲ្យទេវតានៃព្រះជួយបងប្អូនយ៉ាងម៉េចម្ដងទៀតខ8ខ្ញុំប្រាប់អ្នករាល់គ្នាថាអស់អ្នកណាដែលទទួលស្គាល់ខ្ញុំខ្ញុំនឹងគឺព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទនៅមុខមនុស្សមានន័យថាពេលខ្លះគេសួរសុខសប្បាយអត់សុខសប្បាយអេមែនខ្ញុំចង់ពឹងបងឯងមានកូនស្រី2ម្នាក់ខ្ញុំចង់បានកូនស្រី1ទៅកំដរកូនស្រីខ្ញុំហើយយើងកុំភ្លេចជាអ្នកគ្រីស្ទានអត់ហ៊ានប្រាប់គេថាជាអ្នកគ្រីស្ទានទេដល់យ៉ាងទៅអេងដល់យ៉ាងទៅយើងអត់ទទួលស្គាល់ព្រះយេស៊ូវនៅមុខគេទេហើយទេវតានៃព្រះក៏អត់ការពារយើងដែរពីព្រោះព្រះអង្គបដិសេធយើងពេលណាយើងអត់ទទួលស្គាល់ព្រះយេស៊ូវនៅមុខមនុស្សទេវតានៃព្រះព្រះយេស៊ូវក៏ប្រាប់ទេវតាព្រះអង្គដែរអ្នកធ្វើការដែលនៅក្បែរយើងនឹងប្រាប់ថាកុំទទួលស្គាល់គេអីព្រោះគេបានបដិសេធយើងហើយហើយដូច្នេះហើយទេវតាមកជួយគេទេបងប្អូនយល់ច្បាស់ហើយនៅការងារឋានវិញ្ញាណប៉ាប៉ាចែកចាយមេរៀនឋានវិញ្ញាណពេលណាយើងទទួលស្គាល់ព្រះយេស៊ូវនៅមុខមនុស្សពេលណាយើងធ្វើទីបន្ទាល់ព្រះយេស៊ូវនៅមុខមនុស្សព្រះអង្គនឹងធ្វើទីបន្ទាល់យើងសម្រាប់ទេវតានឹងដែរព្រះអង្គច្បាស់ជាថាសើរយើងអ្នកកូនព្រះអង្គនេះអធិដ្ឋានដូចគេណាក្នុងនាមខ្ញុំក្នុងនាមព្រះយេស៊ូវគ្រីស្ទណាទេវតាឃើញទេឃើញទេកូនព្រះអង្គនេះល្អណាស់បំរើនគរឋានសួគ៌គេធ្វើស្មោបន្ទាល់យើងគេធ្វើទីបន្ទាល់ពីយើងទេវតាកូនប៉ាជួយមើលថែគាត់ផងជួយមើលថែកូននេះផងបងប្អូនយល់ទេមានម្នាក់កំពុងតែឈឺកាពះមានកាពះនេះក្រោមកាពះបន្តិចខាងឆ្វេងទៀតមារ៉ាបាសាខាម៉ន្តេរេបេឈិតទេវាកំពុងតែមូលចេះរ៉ាបាសាខារណាម៉ន្តេរេបេរ៉ូខូសូខូទូរ៉ាបាសាខាថារណាម៉ន្តេរេបេមារ៉ាបាសេគេចែកក្នុងពលាបងម្ចាស់ព្រះយេស៊ូវគ្រីស្ទរាឆាថារណាម៉ន្តិនទេរេបេឈិតទេពេលឮព្រះបន្ទូលព្រះអង្គវាចាប់ដើមមូលដូចគេយកវិសទៅស្វានចឹងនៅពូវៀនខាងឆ្វេងមារ៉ាឆាថារណាម៉ន្តិនទេរេបេឈិតទេក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទយកបង្គាប់បញ្ជាឲ្យឈីឥឡូវនេះដកហូតអាស្នាឯងចេញរាខាសេគេទេទិនទេរេមិនទេក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអាមែនអាមែនវល់មករកមេរៀនយ៉ាងវិញលូកាចំពុះ12ខ8ខ្ញុំប្រាប់អ្នករាល់គ្នាថាអស់អ្នកណាដែលទទួលស្គាល់ខ្ញុំនៅមុខមនុស្សនោះកូនមនុស្សទាំងអស់កូនមនុស្សនឹងទទួលស្គាល់អ្នកនោះនៅចំពោះមុខពួកទេវតានៃព្រះពីព្រោះពួកទេវតានៃព្រះបំរើព្រះហើយដូច្នេះហើយបើសិនជាអ្នកបំរើព្រះទទួលស្គាល់ព្រះយេស៊ូវធ្វើទីបន្ទាល់ពីព្រះយេស៊ូវទេវតានៃព្រះនឹងជួយយើងហេតុអីពីព្រោះព្រះអង្គនឹងផ្សាយពាណិជ្ជកម្មឬក៏ប្រាប់ដល់ពួកទេវតាថាអ្នកមើលថែកូនព្រះអង្គមួយនេះទទួលស្គាល់គេផងពីព្រោះគេបានទទួលស្គាល់យើងអាចកំបានគឺនៅលើនឹងឯងអេមែនកុំឲ្យខ្លាចមនុស្សឬក៏របស់ផែនដីនេះ
ចៅក្រមក្របបែកកំភ្លើងមីនស្អីក៏ដោយកុំឲ្យខ្លាចប៉ុន្តែកោតខ្លាចព្រះព្រោះព្រះអង្គអាចបោះយើងទៅក្នុងបឹងភ្លើងក៏អាចយកយើងទៅឋានសួគ៌ដែរអេមែនហើយដូច្នេះហើយអាចកំងនេះយើងកោតខ្លាចហើយយើងទទួលស្គាល់ព្រះអង្គទៀតហើយធ្វើទីបន្ទាប់ពីព្រះអង្គទៅហើយទេវតានៅជុំវិញយើងនឹងការពារយើងមូលហេតុអីពីព្រោះព្រះអង្គនឹងប្រាប់គេធ្វើទីបន្ទាល់ពីយើងដែរថាកូនព្រះអង្គនេះបំរើហើយកោតខ្លាចហើយទទួលស្គាល់យើងទេវតានៃព្រះមើលថែពួកគាត់ទៅខ9តែអ្នកណាដែលមិនព្រមទទួលស្គាល់ខ្ញុំអូរ៉ាសាកាតាមន្តិនៅមុខមនុស្សលោកនោះខ្ញុំក៏មិនទទួលស្គាល់អ្នកនោះនៅចំពោះមុខពួកទេវតានៃព្រះដែរចាប់បើយើងបដិសេធអត់ទេហៅគេហៅទៅស៊ីកាឬក៏ជប់លៀងមកមកអឺបងអាមកញ៉ាំអីជុំគ្នាហើយយើងយកហ៊ានប្រាប់គេជាអ្នកគ្រីស្ទានយើងខ្មាស់គេហើយបើយើងខ្មាស់ហើយអត់ហ៊ានសារភាពថាយើងអ្នកជឿព្រះអង្គទេកុំនឹកស្មានទេវតាជួយយើងព្រោះទេវតាស្ដាប់បង្គាប់ព្រះហើយបើយើងបដិសេធព្រះអង្គនៅមុខគេយើងអត់ហ៊ាននិយាយថាបងឲ្យខ្ញុំជាអ្នកគ្រីស្ទានខ្ញុំអាចមិនអាចទទួលសូរាគ្រឿងក្លែមហើយស៊ីផឹកទេខ្ញុំមិនអាចទៅចូលរួមមង្គលការបានទេពីព្រោះកន្លែងអឺខ្ញុំមិនអាចទៅបានពីព្រោះមិនមែនជាសំគួរសម្រាប់យើងខ្ញុំខ្ញុំមិនបានប៉ះពាល់ទេប៉ុន្តែខ្ញុំទៅអត់រួចទេខ្ញុំចង់ដៃអូខេយើងទទួលស្គាល់ព្រះយេស៊ូវក្នុងចិត្តគ្រប់ពេលវេលាយើងបដិសេធនោះគេខឹងខឹងទៅប៉ុន្តែព្រះមិនខឹងយ៉ាងទេសួរឲ្យផានដីទាំងមូលស្អប់យើងប៉ុន្តែកុំឲ្យព្រះមួយអង្គគឺព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទបដិសេធយើងឲ្យសោះបងប្អូនហើយព្រះអង្គសុខចិត្តរើសក្រុមគ្រួសារណូអេឲ្យសម្រាប់ផែនដីទាំងមូលដោយសារអីដោយសារណូអេស្គាល់ឲ្យស្ដាប់បង្គាប់ព្រះព្រះអង្គអត់ទុកមុខអីទេហេតុដូច្នេះឲ្យសូមឲ្យផែនដីទាំងមូលស្អប់ចុះប៉ុន្តែកុំឲ្យព្រះស្អប់យើងកុំឲ្យខ្លាចអ្នកដែលសម្រាប់បានតែសាច់ឈាមហើយរូបកាយប៉ុន្តែកោតខ្លាចដល់ព្រះដែលព្រះអង្គអាចបោះពលឹងវិញ្ញាណទៅឋានរូបបានក៏អាចនាំពលឹងវិញ្ញាណទៅឋានសួគ៌ដែរត្រូវកោតខ្លាចព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអ្នកដែលជឿពុវៀនចាប់ដើមជាហើយចាប់ដើមរសាយហើយហើយហាក់ដូចជាមានខ្យល់ចេញអញ្ចឹងដូចដកដង្ហើមស្រួលហើយសូមព្រះអង្គទានពរអេមែនវាកំពុងតែឬចេញហើយសូមអានខ9ម្ដងទៀតតែអ្នកណាដែលមិនព្រមទទួលស្គាល់ខ្ញុំនៅមុខមនុស្សលោកនោះក៏មិនបានទទួលនោះខ្ញុំក៏មិនទទួលស្គាល់អ្នកនោះនៅចំពោះមុខទេវតានៃព្រះដែរព្រោះទេវតានៃព្រះធ្វើការបម្រើការងារព្រះអង្គនៅលើផែនដីហើយយើងម្នាក់ម្នាក់មានទេវតាការពារយើងធ្វើការជាមួយយើងប៉ុន្តែយើងមិនដែលប្រើទេវតាទេទេវតានឹងឈរអបដៃរហូតប៉ុន្តែបើយើងទទួលស្គាល់ព្រះនេះព្រះនាមព្រះយេស៊ូវគ្រីស្ទទទួលស្គាល់ព្រះអង្គធ្វើទីបន្ទាប់ព្រះអង្គគ្រប់ពេលវេលាគ្រប់ពេលវេលាទេវតានៃព្រះនៅក្បែរយើងជួយយើងគ្រប់ពេលវេលាឲ្យយើងឆ្លងផុតពីបញ្ហាហ្នឹងអេមែនអរគុណព្រះអង្គខ10ឯអស់អ្នកណាដែលពោលពាក្យទាស់នឹងកូនមនុស្សនឹងបានអត់ទោសឲ្យតែអ្នកណាដែលប្រមាថដល់ព្រះវិញ្ញាណបរិសុទ្ធវិញនោះមិនបានអត់ទោសឲ្យឡើយបបាធ្លាប់វេញញេចហើយគូសចំណាំខនឹងទៅលូកាចំពុក12ខ10កាលណាគេបណ្ដាអ្នករាល់គ្នាទៅមុខពួកជំនុំគេមានថាបើគេចាប់យើងគេហៅថាគេចង់បន្ទោសយើងឬក៏គេចង់នាំយើងទៅសួរដេញដោលចេះមួយចេះពីរហើយយើងអត់បានរៀនសាលាក៏ពីរឬក៏ខ្ញុំអត់ទាន់អានព្រះបន្ទូលឲ្យចេះអស់ផងអូខេភាគច្រើនមានពួកផ្ចាញ់ផ្ចាល់ហើយអ្នកផ្ចាញ់ផ្ចាល់គឺជាមានវិញ្ញាណរបស់ផារីស៊ីហ្នឹងឯងហើយជាអ្នកគ្រីស្ទានដូចគ្នាហ្នឹងឯងអូខេកាលណាគេបណ្ដើអ្នករាល់គ្នាបណ្ដើហ្នឹងដូចជាគេចាប់យើងអញ្ចឹងពាក្យបណ្ដើនេះដូចគេចាប់យើងឬក៏គេអូសយើងទៅឆ្លើយឬក៏ទៅសួរអញ្ចឹងអូខេកាលណាគេបណ្ដើអ្នករាល់គ្នាទៅមុខពួកជំនុំគេឬចំពោះចៅក្រមឬពួកនិមឺន
នោះកុំអោយបារម្ភព្រួយកុំអោយបារម្ភព្រួយនឹងលុះត្រាតែអីលុះត្រាទី1យើងកោតខ្លាចដល់ព្រះមិនបាច់បារម្ភទេពេលណាយើងកោតខ្លាចដល់ព្រះហើយមិនបាច់បារម្ភទេពេលណាយើងធ្វើទីបន្ទាល់ពីព្រះយេស៊ូវទទួលស្គាល់ព្រះយេស៊ូវមិនបាច់បារម្ភទេបើសិនជាគេនាំយើងទៅមុខចៅក្រមទៅពួកជំនុំគេទៅតុលាការក៏ដោយទៅណាក៏ដោយបងថាកុំព្រួយបារម្ភឧទាហរណ៍តែយើងឆ្លងដែនអញ្ចឹងយើងមានប៉ាសពតត្រឹមត្រូវហើយគេចោតប្រកាន់ថាម្នាក់នេះយកគ្រាប់បែកចុះក្នុងប្រទេសគេឧទាហរណ៍គេចោតប្រកាន់អញ្ចឹងមកគេអស់យើងទៅទៅមិនបាច់តតាំងគេទេទៅទៅគេថាម្នាក់នឹងត្រូវបាញ់សម្លាប់ចោលទៅឋានតែប្រអងទៅទៅឋានទៅហើយមិនបាច់ភ័យមិនបាច់ព្រួយមិនបាច់បារម្ភមិនបាច់យំមិនបាច់សោកមិនបាច់ទេបើគេចោតប្រកាន់អញ្ចឹងគេចង់សម្រោលេះសម្រាប់យើងអញ្ចឹងគេសម្រាប់ទៅហើយយើងសុំព្រះអង្គទៅព្រះអង្គឲ្យកូនមកនេះបើមិនបំរើការងារព្រះបើព្រះអង្គសពហតិយកកូនមុនហ្នឹងយកកូនទឹកសូមឲ្យស្របតាមបំណងហតិនេះព្រះកុំឲ្យតាមចិត្តយើងខ្ញុំពេលហ្នឹងព្រះអង្គឆ្លើយតបពេលហ្នឹងអាយ៉ាកូនមួយនេះមានសេចក្តីជំនឿខ្លាំងមែនទេតែពុទ្ធព្រះអង្គទ្រង់ជ្រាបហើយពេលខ្លះព្រះអង្គសាករបងយើងដើម្បីចម្រើនកម្លាំងយើងហើយប្រទានពោឲ្យយើងដូចខ្មែរម្នាក់ដែលទៅពីបារាំងអញ្ចឹងដែលគាត់ខ្មែរកម្ពុជាក្រោមអញ្ចឹងតាហ៊ានយួនចង់សម្លាប់គាត់តាហ៊ានវៀតណាមប៉ុន្តែគាត់ប្រាប់ថាព្រះអង្គឲ្យកូនមកបម្រើការងារព្រះអង្គបើព្រះអង្គចង់ឲ្យកូនឆាប់ទៅឋានសួគ៌សូមឲ្យស្របតាមបំណងផាទីនេះព្រះចុះណាហើយបន្ទាប់គេនឹងរៀបបាញ់មេតាហ៊ានវៀតណាមក៏មកដល់ពឹបថាកុំប៉ះម្នាក់នឹងឲ្យសោះហើយមេតាហ៊ាននឹងបែរជាខ្លាចជាតកងឡានរបស់អ្នកបំរើកូនអ្នកបំរើព្រះនឹងហើយដូច្នេះជាសារមួយលើកទឹកចិត្តពេលណាយើងទៅណាមកណាក៏ដោយកុំអោយភ័យព្រួយកុំអោយថប់អារម្មណ៍ឡើយអូខេកុំអោយបារម្ភព្រួយពីបែបយ៉ាងណាទោះបីគេយកធ្វើស្អីធ្វើទៅគេយកទៅកច្រាំនៅលើជ្រុញធ្វើទៅមិនព្រួយទេឬពីពាក្យអ្វីអើជួនកាលគេសួរដេញដោលយើងដើម្បីយើងដោះសារណាដើម្បីយើងឆ្លើយមិនទេជាមួយអ្នកណានិយាយជំនួសយើងអូខេកុំអោយបារម្ភព្រួយពីបែបយ៉ាងណាឬពាក្យអ្វីដែលនឹងត្រូវឆ្លើយដោះសារឬនិយាយនោះឡើយណាបើគេនាំយើងទៅគេសួរនាំចេះមួយចេះពីរមិនទេមិនហីមិនត្រៀមមិនអីទេទៅដោយស្រួលអូខេត្បិតព្រះវិញ្ញាណបរិសុទ្ធហាឡេលូយ៉ាត្បិតព្រះអង្គត្បិតព្រះវិញ្ញាណបរិសុទ្ធទ្រង់នឹងបង្រៀនអូប៉ាប៉ានិយាយថាម៉េចមុននឹងពេលណាយើងកោតខ្លាចព្រះយើងទទួលអីវិញ្ញាណក្នុងការចេះដឹងអញ្ចឹងមកថាមានលក្ខណ្ឌពេលណាយើងកោតខ្លាចដល់ព្រះពេលណាមានអាសន្នមានបញ្ហាអីត្បិតព្រះវិញ្ញាណបរិសុទ្ធទ្រង់នឹងបង្រៀនមានន័យថាយើងទទួលវិញ្ញាណក្នុងការចេះដឹងទ្រង់នឹងបង្រៀនសេចក្តីដែលអ្នករាល់គ្នាត្រូវនិយាយនៅវេលានោះឯងមានន័យថាព្រះអង្គបានប្រាប់យើងមុនទេដោយបបាកំពុងចែកចាយមេរៀនចេះព្រះអង្គអាចបានប្រាប់បបាមុនទេណែកូនណាត្រូវមកចែកមេរៀនកូពីលូកាចំពុក12អត់ទេប៉ុន្តែពេលបបាចាប់ព្រះកំពីអធិដ្ឋានព្រះវិញ្ញាណបរិសុទ្ធនឹងបង្រៀនសេចក្តីតែអ្នករាល់គ្នាត្រូវនិយាយនៅវេលានោះឯងស្របពេលជាមួយគ្នាព្រះអង្គឲ្យយើងស្រួលណាស់ព្រះអង្គមិនឲ្យយើងគិតមិនឲ្យយើងត្រៀមមិនឲ្យយើងអីទាំងអស់ព្រះអង្គសុំអីការកោតខ្លាចការកោតខ្លាចដល់ព្រះអង្គទី1ធ្វើទីបន្ទាល់ទទួលស្គាល់ព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទនៅមុខមនុស្សលោកទាំងមូលបើសិនយើងធ្វើបានពីរហ្នឹងកុំភ័យព្រួយយើងនឹងទទួលវិញ្ញាណក្នុងការចេះដឹងហើយនៅពេលណាយើងហាមាត់និយាយគឺវិញ្ញាណរបស់ព្រះ
ផ្ដាល់ចំណេះចេះដឹងគ្រប់គ្រាន់ដើម្បីឲ្យនិយាយបានឬក៏ចែកចាយមេរៀនបានហើយប៉ាប៉ាធ្លាប់និយាយទៅកាន់កូនប៉ាប៉ាដែលធ្វើការងារបេសកកម្មក្រៅប្រទេសប៉ាប៉ាប្រាប់ថាភាសាមិនមែនជាឧបសគ្គទេទៅសុខថៃចេះថៃទៅកូរ៉េចេះកូរ៉េទៅអាមេរិកចេះអង់គ្លេសបើព្រះអង្គមិនប្រទានឲ្យទេព្រះអង្គនឹងរោអ្នកបកប្រែឲ្យបើមិនចឹងទេយើងធ្វើការងារព្រះអង្គមិនបានទេហើយបើបងចាត់ទៅណាមានថាព្រះអង្គរៀបចំឲ្យហើយកុំភ័យព្រួយឲ្យខ្ញុំអស្គាល់ភូមិសាស្ត្រផងអាហើយព្រះអង្គឲ្យទៅទៅអីបើកូនឯងមិនស្គាល់អ្នកណាស្គាល់ព្រះមានបោះសត់ស្គាល់ខ្ញុំអត់ចេះអក្សរផងអាបើយើងអត់ចេះអក្សរថៃអ្នកណាដែលចេះព្រះមានបោះសត់ចេះខ្ញុំមិនដឹងតើណាមកណីទេអត់ចេះជីឡានក្រុងអត់ចេះជីសបវេអត់ចេះជីកប៉ាល់ហោះអ្នកណាអ្នកចេះព្រះវិញ្ញាណបោះសុតហើយព្រះអង្គសុំតែមិនការកោតខ្លាចហើយទទួលស្គាល់នាមព្រះយេស៊ូវនៅមុខមនុស្សលោកពិបាកធ្វើអត់ព្រះអង្គចង់យើងស្រួលមែនទេប៉ុន្តែមនុស្សយើងអត់យល់ពីបំណងផាទេនេះព្រះទេហើយដូច្នេះបបាអតិថានរាល់ថ្ងៃគ្រប់ពេលវេលាសម្រាប់មុននឹងចែកចាយឲ្យយើងចេះស្ដាប់តាមធ្វើតាមគោរពតាមបំណងផាទេនេះព្រះមេរៀនថ្ងៃនេះស៊ីជម្រៅបន្តិចបើបងប្អូនអត់ទាន់ចេះកោតខ្លាចព្រះទេបងប្អូនមិនបានទទួលវិញ្ញាណក្នុងការចេះដឹងទេវិញ្ញាណក្នុងការចេះដឹងមកបានមកនៅជាមួយយើងបានលុះត្រាតែយើងកោតខ្លាចដល់ព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទហើយទទួលស្គាល់ព្រះអង្គនៅមុខមនុស្សលោកទាំងមូលនៅជុំវិញផែនដីនេះពេលនឹងហើយយើងទទួលវិញ្ញាណក្នុងការចេះដឹងពេលណាយើងធ្វើទាំងពីរមុខបានហើយកោតខ្លាចព្រះទទួលស្គាល់ព្រះអង្គមុខសាធារណៈបងថាអីកុំភ័យកុំព្រួយហេតុអីកុំភ័យកុំព្រួយព្រះវិញ្ញាណបរិសុទ្ធអូខេត្បិតគឺព្រះវិញ្ញាណបរិសុទ្ធទ្រង់នឹងបង្រៀនសេចក្តីដែលអ្នករាល់គ្នាត្រូវនិយាយនៅវេលានោះឯងមកទៅហត់ទៅហ៊ានថៃចាក់ពឹកខ្ញុំអត់ចេះថៃកុំភ័យហាមាត់ពឹកនិយាយថៃភ្លាមបើចិនចាក់អត់ចេះចិនព្រះអង្គនឹងរៀបចំឲ្យអ្នកបកប្រែឬក៏ឲ្យខ្លួនឯងចេះចិនអ្នកណាព្រះវិញ្ញាណបរិសុទ្ធប៉ាប៉ានិយាយស៊ីជម្រៅបន្តិចទៀតចុះព្រោះប៉ាប៉ាកំពុងតែទទួលប៉ុន្តែប៉ាប៉ាមិនចង់ចែករំលែកប៉ុន្តែហាក់បីដូចជាព្រះអង្គប្រាប់ពីរដងថាត្រូវតែចែកការងារហ្នឹងបងប្អូននឹកចាំហ្វីលីបព្រះយេស៊ូវមានព្រះបន្ទូលថាអូខេបន្តិចទៀតលោកគ្រូទាំងទៅឯព្រះវរបិតាហើយហ្វីលីបសួរថាអឺព្រះអង្គព្រះវរបិតានៅឯណាហើយព្រះយេស៊ូវមានព្រះបន្ទូលថាហ្វីលីបឯងនៅជាមួយយើងយូរហើយឯងមិនដឹងថាព្រះវរបិតានៅជាមួយលោកគ្រូទេអីការងារដែលលោកគ្រូធ្វើការងារដែលអង្គព្រះយេស៊ូវធ្វើគឺព្រះវរបិតាអនុញ្ញាតឲ្យធ្វើបានព្រះយេស៊ូវធ្វើទៅបានមានន័យថាម៉េចអ្នកណាគេជាព្រះវរបិតាព្រះវិញ្ញាណបោះសត្វព្រះយេស៊ូវហៅព្រះវិញ្ញាណបោះសត្វព្រះវរបិតាដែរការងារដែលព្រះអង្គធ្វើព្រះវិញ្ញាណបោះសត្វធ្វើតើព្រះវិញ្ញាណបោះសត្វនិងព្រះវរបិតាមានទំនាក់ទំនងយ៉ាងម៉េចព្រះវិញ្ញាណបោះសត្វគឺជាវិញ្ញាណរបស់ព្រះវរបិតាហេតុដូច្នេះព្រះវិញ្ញាណបោះសត្វក៏ជាព្រះវរបិតាដែរការងារដែលព្រះយេស៊ូវធ្វើហ្វីលីបការងារដែលអង្គព្រះយេស៊ូវធ្វើ
តែខ្លួនឯងមិនឃើញទេជាលទ្ធផលនៃព្រះពុទ្ធបិតាជាផលិតផលនៃព្រះវិញ្ញាណបរិសុទ្ធតើអង្គមួយណាជាងមកគង់ក្នុងផ្ទៃនាងម៉ារីព្រះវិញ្ញាណបរិសុទ្ធហេតុដូច្នេះព្រះវិញ្ញាណបរិសុទ្ធជាឪពុករបស់ព្រះយេស៊ូវជាព្រះពុទ្ធបិតារបស់អង្គព្រះយេស៊ូវខ្លួនឯងជាមនុស្សប្រុសមានប្រពន្ធតើតែមនុស្សប្រុសនឹងដេកជាមួយមនុស្សស្រីហើយអ្នកណាជាឪពុកមនុស្សប្រុសអង្គព្រះយេស៊ូវបានប្រសូតឡើងដោយសារព្រះវិញ្ញាណបរិសុទ្ធបានមកយាងទុំក្នុងផ្ទៃស្ត្រីព្រហ្មចារីម្នាក់ព្រះវិញ្ញាណបរិសុទ្ធទ្រង់ជាវិញ្ញាណរបស់ព្រះពុទ្ធបិតាហើយដូច្នេះហើយក៏ជាព្រះពុទ្ធបិតាព្រះវិញ្ញាណបរិសុទ្ធក៏ជាព្រះពុទ្ធបិតារបស់អង្គព្រះយេស៊ូវដែរហ្អាឡូស៊ីជម្រៅណាអូខេអ្នកដែលមានត្រចៀកស្ដាប់ហើយឮចោះអាមែនសូមរំទានពរសូមរំទានពរនេះជារឿងមួយដែលបើកវងកញ្ចក់បន្តិចដើម្បីបំភ្លឺបន្ថែមកាលដើមដំបូងឡើយមានព្រះបន្ទូលព្រះបន្ទូលនៅជាមួយនឹងព្រះព្រះពុទ្ធបិតាហើយនឹងវិញ្ញាណរបស់ព្រះវិញ្ញាណរបស់ព្រះគឺនៅជាមួយនឹងព្រះព្រះពុទ្ធបិតាព្រះបត្រាហើយវិញ្ញាណរបស់ព្រះព្រះបន្ទូលអត់ទាន់មានព្រះបត្រាទេប៉ុន្តែបើយើងមើលអានក្នុងគម្ពីរហេណុកនាមព្រះបត្រាមានតាំងពីដើមទីមកអូខេតើបងប្អូនយល់ច្បាស់ហើយនៅហើយដូច្នេះហើយបើសិនជាព្រះវិញ្ញាណបរិសុទ្ធជាវិញ្ញាណរបស់ព្រះពុទ្ធបិតាហើយក៏ជាព្រះពុទ្ធបិតាដែរពេលណាយើងមានព្រះវិញ្ញាណបរិសុទ្ធយើងមានអ្វីៗទាំងអស់ពេលណាយើងកោតខ្លាចដល់ព្រះយើងកោតខ្លាចដល់ព្រះវិញ្ញាណបរិសុទ្ធយើងកោតខ្លាចដល់ព្រះយេស៊ូវយើងកោតខ្លាចដល់ព្រះពុទ្ធបិតាហើយដោយសារការកោតខ្លាចដោយសារការទទួលស្គាល់នាមព្រះយេស៊ូវនៅមុខប្រជាពលរដ្ឋហ្នឹងហើយទេវតានៅជុំវិញយើងជួយយើងព្រះអង្គនឹងធ្វើទីបន្ទាល់ពីយើងចំពោះទេវតានៃព្រះដែលកំពុងធ្វើការនៅផែនដីគេនឹងជួយយើងហើយព្រះអង្គថាកុំឲ្យភ័យព្រួយកុំឲ្យថប់បារម្ភកុំឲ្យគិតកុំឲ្យខ្វាយខ្វល់ពីព្រោះអីខ12លូកាចំពុក12ត្បិតគឺព្រះវិញ្ញាណបរិសុទ្ធទ្រង់នឹងបង្រៀនសេចក្តីដែលអ្នករាល់គ្នាត្រូវនិយាយនៅវេលានោះឯងគឺព្រះអង្គនឹងមានការបើកសម្ដែងបង្រៀនយើងទទួលវិញ្ញាណក្នុងការចេះដឹងនៅពេលនោះឯងអរគុណបងអាមែនសូមបងប្អូនប្រកបដោយព្រះពរនិងព្រគុណនៃព្រះអូខេបបាធ្វើសេចក្តីសង្ខេបខ្លីបន្តិចបើយើងអានក្នុងគម្ពីរលូកាជំពូក12ពីខ1រហូតដល់12ដំបូងឡើយព្រះអង្គប្រាប់ថាកុំឲ្យយើងជាមនុស្សកំពុតកុំឲ្យដូចដំបែពួកផារីស៊ីគឺជាសេចក្តីកំពុតមានន័យថាអ្វីដែលយើងធ្វើទីអាចកំបាំងព្រះអង្គទ្រង់ជ្រាបទាំងអស់មិនបាច់លាក់ព្រះអង្គទេហើយដូច្នេះមិនបាច់កំពុតទេមិនបាច់លួចលាក់អីទៀតទេអូខេសំបីតែចាប់5តម្លៃ2លុយក៏ព្រះអង្គទ្រង់ជ្រាបស្ករសមួយគីឡូប្រមាណក៏ព្រះអង្គទ្រង់ដឹងដែរសក់មកតែសាយជ្រុះសក់មានប្រមាណនៅលើក្បាលព្រះអង្គទ្រង់ជ្រាបដែរហើយដូច្នេះហើយយើងមានតម្លៃជាងអម្បាម៉ានទៅទៀតចំពោះភ្នែកព្រះអង្គប៉ុន្តែព្រះអង្គមានព្រះបន្ទូលថាម៉េចថាកុំឲ្យខ្លាចមនុស្សកុំឲ្យខ្លាចអ្វីដែលអាចសម្លាប់បានតែសាច់ឈាមប៉ុន្តែកោតខ្លាចដល់ព្រះពេលណាយើងកោតខ្លាចដល់ព្រះយើងមានរង្វាន់មួយដ៏អស្ចារ្យគឺវិញ្ញាណក្នុងការចេះដឹងហើយវិញ្ញាណនឹងមកពីណាគឺដោយសារព្រះវិញ្ញាណបរិសុទ្ធនោះឯងអាមែនពេលណាយើងកោតខ្លាចដល់ព្រះពេលណាយើងធ្វើទីបន្ទាល់ព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទនៅមុខប្រជារាស្ត្រទាំងមូលនៅមុខមនុស្សលោកទាំងមូលព្រះអង្គថាកុំភ័យមិនភ័យមិនព្រួយកុំភ័យឲ្យសោះព្រះអង្គនឹងធ្វើទីបន្ទាល់មានថាព្រះអង្គនឹងចាត់ទេវតាឲ្យចេះការពារថែរក្សាយើងឯងទៅណាមកណាមានទេវតាអែអមជាអង្គរៈជួយជ្រុំជ្រែងការងារព្រះអង្គពេលណាយើងកោតខ្លាចពេលណាយើងធ្វើទីបន្ទាល់មានគ្រូគង្វាលច្រើនណាស់ 90% បំរើការងារព្រះអង្គក្រោមនិកាយក្រោមប្រាក់ខែរបស់និកាយដែលគាត់ទៅក៏អត់កោតខ្លាចព្រះទេគាត់ទៅបំរើហើយប៉ុន្តែបេះដូងគាត់អត់ដែលកោតខ្លាចព្រះទេពេលហ្នឹងទេវតាអត់ដែលជួយគាត់ទេគាត់ចេះនៅតែឈឺគាត់ចេះតែមានបញ្ហាប៉ុន្តែគាត់យកលុយដងវាយចាយដោយអត់កោត
ខ្លាចញញើតព្រះសង្ឃចឹងមិនបបាថាកំជូននិកាយជឿលើព្រះអង្គចាស់ព្រះយេស៊ូគ្រីស្ទស្ដាប់ព្រះបន្ទូលស្របយល់ព្រះបន្ទូលគោរពតាមធ្វើតាមព្រះបន្ទូលរបស់ព្រះកំជូននិកាយអាមែនបងប្អូនចង់មានតម្រេះវិជាខ្ពស់មានការបើកសម្ដែងឋានវិញ្ញាណដោយព្រះវិញ្ញាណបរិសុទ្ធខ្លាចព្រះការងារដែលកូនឯងធ្វើក្នុងទីកំបាំងដែលមនុស្សមើលមិនឃើញដែលព្រះមើលឃើញឈប់ទៅព្រោះនឹងហើយជាអកប្បកិរិយាពិតរបស់កូនឯងកោតខ្លាចព្រះបើមិនទាន់ចេះកោតខ្លាចព្រះទេកុំសង្ឃឹមថាកូនឯងដើរក្នុងវិញ្ញាណខ្ពស់ឲ្យសោះកុំសង្ឃឹមឲ្យសោះហើយដូច្នេះបើសិនជាកូនឯងកោតខ្លាចព្រះធ្វើទីបន្ទាល់ពីព្រះអង្គចាស់ព្រះយេស៊ូគ្រីស្ទកូនឯងនឹងមានវិញ្ញាណក្នុងការចេះដឹងហើយហើយព្រះវិញ្ញាណបោះសុតនឹងបើកសម្ដែងឲ្យនិយាយអ្នកខ្លះថាហេតុអីបានជាខ្ញុំមិនដែលឮព្រះអង្គនេះមានព្រះបន្ទូលមកកាន់ខ្ញុំចឹងកូនឯងអត់ទាន់ចេះកោតខ្លាចព្រះឲ្យអស់ពីចិត្តទេមើលខ្លួនឯងម្ដងទៀតទៅព្រះអង្គមានព្រះបន្ទូលព្រះវិញ្ញាណបរិសុទ្ធនឹងនាំមាត់យើងឲ្យនិយាយអ្វីនៅពេលនោះឯងពេលណាយើងកោតខ្លាចព្រះពេលណាយើងធ្វើទីបន្ទាល់ព្រះនៅមុខសាធារណៈនៅមុខមនុស្សសង្ឃឹមតែមេរៀនថ្ងៃនេះលើកទឹកចិត្តឲ្យបងប្អូនទៅបម្រើការងារព្រះអង្គថែមទៀតហើយចេះកោតខ្លាចហើយធ្វើទីបន្ទាល់ពីព្រះអង្គអាមែនសូមព្រះអង្គទានពរទាំងអស់គ្នាអាមែន Holy Spirit Generation ចំនួននៃព្រះវិញ្ញាណបរិសុទ្ធសូមព្រះអង្គទានពរទាំងអស់គ្នាក្នុងព្រះនាមនិងព្រះគុណដ៏ខ្ពស់បំផុតគឺព្រះម្ចាស់ព្រះយេស៊ូគ្រីស្ទ អាមែន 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 សូមព្រះអម្ចាស់ពរទាំងអស់គ្នា